សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញកន្លឹះ3យ៉ាងដែលធ្វើឲ្យ Facebook Page បងប្អូនទាំងគ្នាលះគ្រប់កោការ 5,000 follower និង 60,000 នាទីក្នុងរយៈពេលខ្លីដោយសារតែកន្លឹះមួយនេះខ្ញុំបានយកមកអនុវត្តរួចហើយគឺវាបានផលមែនបងប្អូនទាំងគ្នាណាអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់រកលុយជាមួយនឹងបាទ Facebook Page គឺយើងពិបាកមែនទេក្នុងការរក follow បាទ 5,000 follower 60,000 នាទីគឺពិតជាពិបាកមែនទេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាបាទចង់រកលុយជាមួយនឹង Facebook Page គឺក្នុងរយៈពេលខ្លីដែលយើងធ្វើយ៉ាងម៉េចយើងបៀលវាយ៉ាងម៉េចឲ្យលះគ្រប់ប្រការគឺយើងបង្ហាញបាទក្បាច់នេះទៅកាន់បាទអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលបាទទស្សនាវីដេអូរបស់ខ្ញុំមួយនេះនៅលើ YouTube កុំភ្លេចបាទ Subscribe YouTube របស់ខ្ញុំម្នាក់មួយផងនៅទទួលបានវីដេអូថ្មីហើយកុំភ្លេច Follow Page របស់ខ្ញុំបាទម្នាក់មួយផងដែរនៅទទួលបានវីដេអូថ្មីៗជាបន្តទៀតខ្ញុំនឹងចែករំលែកទាក់ទងនឹងការរលួយតាមបណ្ដាញសង្គមបងប្អូនអ្នកគ្នាអូខេអញ្ចឹងខ្ញុំចូលបង្ហាញនៅក្នុងទូរស័ព្ទដៃតែម្ដងអូខេណាថ្ងៃនេះអ្នកនរគ្នាអញ្ចឹងខ្ញុំសូមយកเพจរបស់ខ្ញុំមួយនេះបង្ហាញអ្នកនរគ្នាជាការឧទាហរណ៍ណាបាទเพจនេះគឺខ្ញុំទើបតែបង្កើតទេហើយរយៈពេលខ្លីមែនទែនដែលខ្ញុំអាចគឺខ្ញុំអាចរកបាទ follow បានរយៈពេលមួយសប្តាហ៍ហ្នឹងគឺបាន234 follow ណាអញ្ចឹងខ្ញុំចូលទៅកាន់បាទ C ដាច់បោះដើម្បីបង្ហាញទាំង follow ទាំងម៉ោងអញ្ចឹងណាបាទបាទជាល្អមែនទេបងប្អូនបងប្អូនគ្នាបងប្អូនគ្នាអាចធ្វើការអនុវត្តតាមខ្ញុំបាននៅប្រទេសនេះខ្ញុំនឹងប្រាប់ពីកន្លឹះហ្នឹងតើគេធ្វើយ៉ាងម៉េចโอเคអញ្ចឹងខ្ញុំចុចយកពាក្យថា monetization កន្លែងនេះខ្ញុំចូលទៅមើលម៉ោងអូខេចុចយកពាក្យ in stream ad ខាងក្រោមណងឯអ្នកនរគ្នាអញ្ចឹង follow គឺខ្ញុំរកបានបាទ234 follow ឯចំណែក follow សរុបរបស់គេកូកាពួកគេគឺឲ្យយើងបាទរកឲ្យគ្រប់ 5,000 follow អញ្ចឹងបាទឬក៏ 5,000 follow ចំណែកឯម៉ោងវិញគឺម៉ោងសរុបរបស់គេគឺយើងត្រូវរយ៉ាងម៉េចក្នុងរយៈពេល2ខែឬក៏60ថ្ងៃហ្នឹងឲ្យបានបាទ 60,000 នាទីប៉ុន្តែជាក់ស្ដែងនេះគឺរយៈពេលមួយអាទិត្យហ្នឹងគឺខ្ញុំរកបានបាទ26,471នាទីហើយបងប្អូនអរគ្នាគឺលឿនមែនទែនអញ្ចឹងសម្រាប់ follow ហើយនឹងម៉ោងឬក៏នាទីហ្នឹងគឺយើងអាចរកបានយ៉ាងយូរបំផុតគឺត្រឹមតែ3ខែគឺយើងអាចដែលផេករបស់យើងនឹងគ្រប់កោការអាចស្នើសិទ្ធិក្នុងការរលួយបានបងប្អូនអរគ្នាអញ្ចឹងខ្ញុំបង្ហាញអំពីបាទកលឹះទាំង3ហ្នឹងតើគេធ្វើយ៉ាងម៉េចអូខេចំណុចទី1បាទឥឡូវខ្ញុំសូមចូលទៅកាន់អេប clone របស់ខ្ញុំណាបងប្អូនអរគ្នាបាទត្រូវតែបង្កើត account Facebook ឲ្យបានច្រើនគឺទុកសម្រាប់គេហៅថា share អញ្ចឹងបងប្អូនអរគ្នាណាហ្នឹងហើយនេះគឺជា Facebook account របស់ខ្ញុំបាទគេហៅថា account ទុកបង្កើតឡើងគឺទុកសម្រាប់ share ឬក៏ទុកសម្រាប់join ក្រុមចឹងណាអញ្ចឹងបងប្អូនស្ដាប់ឲ្យតន់ណាបងប្អូនត្រូវតែបង្កើត account Facebook ឲ្យបានច្រើនបាទ10ក៏បាន20ក៏បានឬក៏បាទបានច្រើនកាលណាគឺកាន់តែល្អសម្រាប់ account Facebook បងប្អូនហ្នឹងហើយគឺយើងបង្កើតធ្វើអីគឺបង្កើត account Facebook fake ហ្នឹងគឺទុកសម្រាប់share បងប្អូនអ្នកគ្នាណាហ្នឹងហើយហើយចំណុចទី2បាទបងប្អូនទាំងអស់គ្នាត្រូវតែចេះស្វែងរកក្រុម join ក្រុមណាដែលអាចឲ្យយើងផុសឬក៏ share ចូលក្នុងក្រុមនឹងដោយបាទសេរីឬក៏ public បានអញ្ចឹងឲ្យជាការឧទាហរណ៍ខ្ញុំចូលទៅកាន់បាទ Facebook របស់ខ្ញុំមួយនេះចុះណាអូខេយកមួយនេះចុះណាអូខេបាទខ្ញុំប្រើ app clone អញ្ចឹងបងប្អូនអ្នកគ្នាដើម្បីងាយស្រួលក្នុងការគ្រប់គ្រង account អូខេដោយសារតែ app clone នេះគឺវារបស់ free គឺវាមានពាណិជ្ជកម្មអញ្ចឹងណាបាទនេះគឺជា account Facebook របស់ខ្ញុំដែលខ្ញុំបង្កើតទុកសម្រាប់ share បាទ page
របស់ខ្ញុំអញ្ចឹងណាហើយបន្តមកទៀតបងប្អូនអរគ្នាបាន account Facebook មួយនឹងហើយបាទគឺបងប្អូនអរគ្នាចូលមកកន្លែង search មកត្រូវចេះស្វែងរកក្រុមដើម្បីធ្វើការផុសដើម្បីធ្វើការ share គឺសំខាន់បងប្អូនអរគ្នាគឺក្រុមហ្នឹងហើយអញ្ចឹងក្រុមវាមាន2ទៀតក្រុមខ្លះគឺគេដាក់បំរាមអត់ឲ្យយើង share ចូលបានទេហើយក្រុមខ្លះក៏ផុសសេរីអញ្ចឹងទៅអូខេអញ្ចឹងអាចជាឧទាហរណ៍ដើម្បីស្វែងរកក្រុមសម្រាប់ share បានបងប្អូនអរគ្នាចុចតាមខ្ញុំណាចុចបាទស្វែងរកក្រុមមកវាដាក់ផុសសេរីអញ្ចឹងមកអូខេអញ្ចឹងក្រុមនេះអឺខ្ញុំបានធ្វើការចុញឲ្យហើយអញ្ចឹងណាហ្នឹងហើយក្រុមនេះអាចធ្វើការបាទផុស share បានអូខេអញ្ចឹងចង់ដឹងថាក្រុមនឹង share បានមិនបានបងប្អូនអរគ្នាចុចមកកន្លែងនេះមកណាឥឡូវបង្ហាញម្ដងទៀតបាទកន្លែងនេះបងប្អូនចុចមកកន្លែង Fry Samsung នេះណាចុចមកអញ្ចឹងយកអត់ទៅសេអីទៅបានអាលីនសេតាហាយចុះអូខេហើយផុសមកបើយើងផុសបានវាថាគេឲ្យយើងបាទ share បានផុសបានអញ្ចឹងគឺក្រុមនេះគឺយើងអាចធ្វើការ share ឬក៏ផុសបានអូខេអញ្ចឹងបងប្អូនធ្វើការ join មកណាអញ្ចឹងក្រុមនេះខ្ញុំធ្វើការ join ឲ្យអូខេអញ្ចឹងអានេះចំណុចទី2ទី1បងប្អូនត្រូវបង្កើត account បាទ Facebook ទី2បងប្អូនត្រូវចេះស្វែងរកក្រុមបាទ join ក្រុមឲ្យបានច្រើនមកទុកសម្រាប់ share ទី3គឺអ្វីដែលសំខាន់គឺបងប្អូនត្រូវចេះបាទ invite friendអញ្ចឹងឧទាហរណ៍ខ្ញុំយក account Facebook ខ្ញុំមួយនេះដែលខ្ញុំបង្កើតហើយណាហ្នឹងហើយក្រុមក៏ខ្ញុំបានធ្វើការ join ឲ្យហើយដែរអញ្ចឹងបងប្អូនអរគ្នាត្រូវតែចេះគេហៅថា invite friend ដើម្បីឲ្យបាទ friend ដតៃដែលយើងត្រូវបាន invite នោះគឺគេចុច like ឬក៏ follow page របស់យើងអញ្ចឹងបងប្អូនអរគ្នាណាអញ្ចឹងខ្ញុំចូលកន្លែង search ray account Facebook មួយនេះតបមកខ្ញុំsearch យកគេហៅថា Facebook page យើងមួយទៀតឈ្មោះបាទស្មី Top 1នេះអូខេហើយបន្តមកខ្ញុំចុចសញ្ញាទុច3នេះចុចសញ្ញាចុច3នេះមកអូខេអញ្ចឹងកន្លែងនេះគឺមានពាក្យថា invite friend បងប្អូនអ្នកគ្នាណាអញ្ចឹងខ្ញុំចុចយកពាក្យថា invite friend អញ្ចឹងសម្រាប់ account Facebookមួយគឺយើងអាចធ្វើការបាទ invite friend បានមួយថ្ងៃ1000អ្នកបងប្អូនអ្នកគ្នាណាគឺយើងចុច100អ្នកក៏បាន50អ្នកក៏បានដែរអញ្ចឹងដើម្បីឲ្យទទួលបានការលះគ្រប់ follow ក្នុង page របស់យើងនោះបងប្អូនអ្នកគ្នាចុចយកពាក្យថា select all បាទយើងអាច invite បាន1000អ្នកអញ្ចឹងបងប្អូនអ្នកគ្នាអញ្ចឹងយើងកុំ invite ច្រើនពេកកាលណាដែលយើង invite ច្រើនពេកអាចធ្វើឲ្យបាទគេហៅថា account ឬក៏ page របស់យើង spam អញ្ចឹងយើងត្រឹមតែ account មួយបាទ invite ត្រឹមតែ1000អ្នកទៅបានហើយបងប្អូនអ្នកគ្នាណាហ្នឹងហើយនិយាយប៉ុន្តែបើសិនយើងមានបាទ Facebook account ច្រើនយើងយកទៅបាទ invite ច្រើនក៏អត់អីដែរអាហ្នឹងសម្រាប់ account យើងច្រើនអញ្ចឹងណា420អីយើង invite ទៅប៉ុន្តែបើសិនជាបងប្អូនយក account មួយហ្នឹងយកចុច invite បាទម្ដង1000អ្នកម្ដង1000អ្នកច្រើនដងគឺក៏មិនសូវល្អដែរអានេះជាកលលឿនដែលខ្ញុំធ្លាប់ធ្វើរដងបងប្អូនអ្នកគ្នាណាអញ្ចឹងសម្រាប់ account មួយថ្ងៃយើងអាច invite ត្រឹមតែបាទបាទ1000អ្នកទៅបានហើយអញ្ចឹងបន្តមកខ្ញុំចុចយក select all ខាងលើហើយចុចយកពាក្យថា send invite 1000អ្នកណាបាទ1000 friend អូខេអញ្ចឹងនៅពេលដែលយើងធ្វើការ invite បែបនេះហើយបាទ friend ទាំងអស់នៅក្នុង account របស់យើងដែលយើង invite ទាំងប្រមាណហ្នឹងគឺគាត់នឹងទទួលបាន notification ដើម្បី upset បាទឬក៏ like page របស់យើងដោយ auto តែម្ដងបងប្អូនអ្នកគ្នាណាហ្នឹងហើយអញ្ចឹងកលឹះហ្នឹងគឺខ្ញុំធ្វើទៅបានផលមែនបងប្អូនអ្នកគ្នាបាទទី1បងប្អូនបង្កើត account Facebook ឲ្យបានច្រើនមកទី2បងប្អូនត្រូវចេះស្វែងរកក្រុមដើម្បី share ផងបាទទី3បងប្អូនត្រូវចេះបាទ invite friend អញ្ចឹង3កន្លឹះនេះបាទខ្ញុំធ្វើបានផលអញ្ចឹងខ្ញុំនឹងចែករំលែកបងប្អូនអរគ្នានៅពេលនេះអញ្ច
ចឹងបងប្អូនអរគ្នាអាចយកទៅអនុវត្តបានណាហ្នឹងហើយអឺខ្ញុំសង្ឃឹមថាបងប្អូនធ្វើទៅនឹងទទួលបានផលដូចជាខ្ញុំធ្វើដែរចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពីរបៀបនៃការស្វែងរកបាទfollow ហើយនឹង find រកបាទមកឲ្យគ្រប់កោការរកលុយជាមួយនឹង Facebook page Apex ហ្នឹងបងប្អូនអ្នកគ្នាណាអញ្ចឹងកលឹះហ្នឹងគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនបាទមានចម្ងល់ឬក៏មានបញ្ហាអីផ្សេងផ្សេងទាក់ទងនឹង Facebook និង YouTube នោះអាច comment ខាងក្រោមវីដេអូរបស់ខ្ញុំបានបាទខ្ញុំនឹងធ្វើវីដេអូបាទឆ្លើយតបទៅកាន់បងប្អូនអ្នកគ្នាជាបន្តទៀតអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះពីដើមដល់ចប់បាទជួបគ្នានៅវីដេអូក្រោយអរគុណជម្រាបលា